្រែនៅខាងទេស្នែពេលនៅកុមាការវៃកាលវៃយើងសិក្សាបងនឹងជីវាមានសាលាជាមួយនឹងគ្នាហើយលើដល់រត់នៅភ្ជុំដល់ស្រស់ស្រីមុំមកនៅទីណាហើយលើដល់រត់នៅភ្ជុំសង្ឃឹមជុំមុំណាគូសង្សារស្រុកណាជីវ៉ា